មកលេងផ្ទះបងនៅកែងកំពង់ធំបងប្អូនផ្ទះមន់ផ្ទះគាត់សត្វតាភូមិយូនហ្នឹងហើយនៅលេងដែរបងប្អូនបាទបងប្អូនមើលត្រង់អានេះត្រង់អឺក្រង់អាស្ទៀវណាបាទលយមួយយ៉ាងដែរបងប្អូនត្រង់ក្រង់អាស្ទៀវរបស់គាត់អានេះស្ទៀវស្ទៀវបងប្អូនអាស្ទៀវស្ទៀវបាទស្ទៀវស្ទៀវបាទស្ទៀវស្ទៀវបាទដល់ភូមិយូនបាទស្អាតស្អាតណា បាទផែនស្អាតស្អាតមែនទែនហើយបរិវេណនេះគឺធំមែនទែនបងបរិវេណនេះធំហើយនៅក្រោយទៀតច្រើនទៀតហើយមានមន្ព្រៃទៀតណាមន្ព្រៃមានមន្ព្រៃមានអីទៀតខាងក្នុងហ្នឹងណាហ្នឹងហើយហើយត្រង់នេះនៅក្រោមដើមពទ្រាបាទដើមពទ្រាមួយដើមដើមពទ្រានេះឲ្យមកលុបមកមកនេះបាទហើយនឹងដើមដូងដើមពើទឹកអីជុំវិញបាទសាបរិវេណដីក៏ធំបាទហើយនេះគឺជាគំរូត្រង់សម្រាប់បងប្អូនដែលគាត់អត់ ខ្វះខាតឬក៏មានសម្ភារៈប្រើប្រាស់នៅជុំវិញស្រេចអត់ចង់ចំណាយលុយថែមទៀតអញ្ចឹងណានេះអាចប្រើគំរូត្រង់នេះបានបងប្អូនខ្ញុំណែនាំដើមប្រេងខ្យល់ណាដើមប្រេងខ្យល់គឺអត់ងាយខូចចំណាទេបាទបើដើមតបែកដើមអីចេះងាយងាយឆាប់បុកប្រើបានយូរបើដើមប្រេងខ្យល់មិនថាមេឃមិនថាដើមទេបាទអត់ងាយពុកផុយទេគឺប្រើបានជាបកគោលបងប្អូននេះក៏ធ្វើរោងបែបសាមញ្ញសាមញ្ញបងប្អូនហើយដំបូលរបស់គាត់គឺប្រាសាំងសេមស្លឹកឲ្យបាយពុតទេបងប្អូន បាទមួយស្លឹកបីពុតបាទហើយមកត្រង់ខាងក្រោមគាត់ធ្វើបែបនេះបងប្អូនបាទបងប្អូនតាមតម្រងនេះបងប្អូនណាបាទហើយមួយទៀតហ្នឹងគឺអឺគាត់ហុំជាមួយនឹងសំណាញ់ធម្មតាទេបងប្អូនសំណាញ់នេះគឺទូថ្លៃទេតែ20000ហុំបានចូល4 5ត្រង់20000សំណាញ់ហ្នឹងណាបាទក៏បានច្រើនណាហ្នឹងហើយហើយតែប៉ុណ្្នឹងគឺមិនចេញឲ្យរួចទេហើយផ្ទៃខាងលើគាត់ធំជាមួយនឹងអាស័យ ស្អីក៏បាយស្អីហុំជុំវិញអញ្ចឹងណាបាទអញ្ចឹងបានកន្លែងរក្សាមន់មួយកន្លែងណាបាទតែបើសិនជាមានឆ្កែដែលស៊ីមន់ទប់រួចទេប៉ុណ្្នឹងចប់មកចប់មកព្រោះអីជាក់ស្ដែងគឺជាបទពិសោធន៍របស់ខ្ញុំហើយកន្លែងខ្ញុំគឺបើសិនជាធ្វើអញ្ចេះអីគឺដឹងលាលាយហ្មងបាទមកយប់ឆ្កែស៊ីខ្ទេចគ្មានសល់បាទតែបងប្អូនសួរថាចាំមិនមិនសេរីឆ្កែទៅអីបើយើងស្រឡាញ់ឆ្កែជាងមន់ណា អឺចាខ្ញុំសរសើរតាស្រឡាញ់ឆ្កែជាងមុនដូចហើយខ្ញុំខ្លួនឯងអត់សូវកើតទេបាទបានតែយកបលទេហ្នឹងហើយតែកន្លែងចាំមុនខ្ញុំធំដែរតែខ្ញុំហុំចិត្តឲ្យឆ្កែចូលទេបាទឆ្កែចូលអត់បានទេបាទហុំចិត្តចិត្តតែម្ដងបាទថ្ងៃខ្លះក៏ជាងប្រហែលក៏គាត់ចូលទៅអស់20ក្បាលដែរមានអញ្ចឹងណាហ្នឹងហើយមានថ្ងៃអស់20ក្បាលម្ដងដែរកូនប្រកាត់សតកោចាក់អាជូបាក់កសត ប្រកាត់ពិសេសបើឲ្យ20ក្បាលទៅទាំងអស់បាទជាបទពិសោធន៍តែម្ដងសម្រាប់បងប្អូនដែលមានឆ្កែយើងត្រូវប្រយ័ត្នអញ្ចឹងណាបាទត្រូវលុតដំឆ្កែយើងឲ្យហើយដើម្បីឲ្យវាស្គាល់សត្វរបស់យើងអញ្ចឹងណាបាទហើយអានេះគឺជាគំរូត្រង់មួយដែលចង់បង្ហាញជូនបងប្អូនថាគំរូត្រង់នេះគឺស្អាតសមរម្យហ្នឹងហើយអាចក្រង់មាត់បានស្រួលហើយទ្វារចូលនេះទ្វារទ្វារទ្វារចេញចូលអញ្ចឹងណាបាទប៉ុណ្ណេះអែមហ្នឹងហើយ ហើយបរិវេណនេះគឺចាំមកមកស្រួលហើយនេះបាជាងបាចុះប៉ុណ្ឡឹងមកមើលបាបាភូមិយូនរបស់គាត់បាទបាទស្អាតណាបានេះវាកូនកាត់ហ្មងកូនសបល់ញីកាត់សបល់ធម្មតាអញ្ចឹងណាបាទប្រហែលជាពីខ្ចីសបល់ញីទៅពេលនេះសបល់ធម្មតាវិញអញ្ចឹងណាបាទបាកូនកាត់មេភូមិយូនមេនេះគាត់ឃើញដល់ដឹងថាក្រាស់មុខមេនេះបាទមេនេះអត់ចាញ់មេក្បីព្រៃរបស់ខ្ញុំឯងបាទ ផែនរូបរាងអីគឺអត់ចាញ់ស្អាតណាស់មែននេះស្អាតខ្លាំងបាទនៅកែងកំពង់ធំយើងហ្នឹងបងបាទជិះទៅដល់ក្រាសាំងកែងក្រាសាំងហ្នឹងហើយឯនោះមានស្ទៀវក្រង់មកគ្រាប់ទៀតនៅខាងក្នុងហ្នឹងហើយនេះឡើងឡានមកលេងជាមួយបងឲ្យឆ្លៀតថតជួបបងប្អូនទស្សនាណាជុំវិញហ្នឹងហើយបរិវេណហើយសម្រាប់អ្នកចាំបាក់សីកីឡាគ្នាយើង បើបានឃើញអញ្ចឹងគឺសប្បាយចិត្តព្រោះអីជាបទពិសោធន៍ដែលខ្ញុំអ្នកស្រឡាញ់បាសីកីឡាទៅបានឃើញបងបងកថតអាកន្លែងចាំសัตว์អញ្ចឹងណាគឺសប្បាយចិត្តហើយហ្នឹងហើយចង់ចូលមើលហើយអញ្ចឹងណាហ្នឹងហើយអញ្ចឹងខ្ញុំយល់អារម្មណ៍ហ្នឹងខ្ញុំថតជូនបងប្អូនទស្សនាអ្នកអត់ចូលចិត្តក៏អាចអស់រំលងទៅហ្នឹងហើយអ្នកចូលចិត្តគឺចូលមកមើលទាំងអស់គ្នាហ្នឹងហើយអរគុណបាទ។